ជ័យឲ្យខ្ញុំស្គាល់មនុស្សច្បាំងហើយនាងណាខ្លាំងដែលមិនចោលគ្នាដៃដែលខ្ញុំត្រូវការគឺក្រសោបពេលខ្ញុំវេទនីហុនជួយគ្នាទាញខ្ញុំក្នុងចិនផ្ដំទីគ្មានប្រណីដៃដែលខ្ញុំត្រូវការគឺជាដៃហត់ជួយពេលខ្ញុំគ្មានអ្វីអោក្រសោបខ្ញុំជ្រុំជ្រែងអោយខ្ញុំជោគជ័យក្រសោបខ្ញុំជ្រុំជ្រែងអោយខ្ញុំជោគជ័យ